សាកលពុទ្ធិកសកលវិទ្យាល័យព្រះសីហនុរាជខេត្តកំពង់ឆ្នាំងប្រឡងជ្រើសរើសបេក្ខសម្ពាណនិស្សិតនិស្សិតចូលរៀនឆ្នាំសិក្សាមូលដ្ឋានឆ្នាំ2024-2025នៅសាកលពុទ្ធិកសកលវិទ្យាល័យព្រះសីហនុរាជខេត្តកំពង់ឆ្នាំងនាព្រឹកថ្ងៃទី5ខែ মে សាឆ្នាំ2024នេះបានបើកដំណើរការប្រឡងជ្រើសរើសសម្ពាណនិស្សិតនិស្សិតអាហារូបករណ៍100%សម្រាប់ឆ្នាំសិក្សា2024-2025 ក្រោមព្រះអធិបតីភាពព្រះទេពនិនិសក្ឋានព្រះប្រធានសាខាពុតិកៈសកលវិទ្យាល័យព្រះសីនុរាជខេត្តកំពង់ឆ្នាំងនិងជាព្រះមេគុនខេត្តនិងលោកគុណសុកនីនយុរងជាប្រធានប្រតិភូព្រមទាំងមានការចូលរួមពីគណៈកម្មការរបស់ក្រសួងនងមន្ត្រីធម៌វិការសាសនាផងដែរព្រះទេពនិនិសក្ឋានព្រះប្រធានសាខាពុតិកៈសកលវិទ្យាល័យព្រះសីនុរាជខេត្តកំពង់ឆ្នាំង បានមានសង្ដេកាបញ្ញត្តិការសាលាពុតិកៈសិក្សាគឺជាសាលាសម្រាប់អបរំនិងបដិបណ្ដាលនៅមូលធនព្រះសង្ឃក្នុងព្រះពុទ្ធសាសនាវិស័យអបរំផ្នែកប្រជាក់នេះមានលក្ខណៈនិងប្រព័ន្ធដោយនឹងវិស័យអបរំខាងអណាជាដែរកម្រិតនៃការអបរំផ្នែកពុតិកៈមានពុតិកៈបឋមសិក្សាពុតិកៈមជ្ឈមសិក្សាបឋមភូមិនិងពុតិកៈមជ្ឈមសិក្សាទុតិយភូមិនិងពុតិកៈសកលវិទ្យាល័យតាមម្ដង ព្រឹទ្ធមនីសុខស្ថានបានបញ្ជាក់ថាការប្រឡងចូលរៀនពុតិកកសកលវិទ្យាល័យព្រះសីនុរាជខេត្តកំពង់ឆ្នាំងសម្រាប់ឆ្នាំសិក្សា2024-2025អាហាររូបករណ៍100%មិនបង់ថ្លៃសិក្សារយៈពេល4ឆ្នាំដែល6មហាវិទ្យាល័យនិង6ឯកទេសក្រោយការសិក្សាសាមញ្ញនិស្សិតនិស្សិតទទួលបានការអបរំកម្រិតបរិញ្ញាបត្រដែលទទួលស្គាល់ដោយគណៈកម្មការគុណភាពអបរំកម្ពុជា ACC ដើម្បីឲ្យដំណើរការប្រឡងបានដំណើរការដោយរលូននោះសូមឲ្យបេក្ខសម្ពនៈសិស្សនិងបេក្ខជនទាំងអស់ត្រូវរក្សាស្ដាប់ធ្នាប់របៀបរៀបរយគោរពតាមវិន័យក្នុងការប្រឡងឲ្យបានល្អប្រសើរនិងព្រះអង្គដែលចូលរួមប្រឡងថ្ងៃនេះជៀសយៀមឲ្យអស់ពីសមត្ថភាពខិតខំបំពេញវិញ្ញាសាប្រឡងប្រកបដោយបញ្ញាញ្ញាណដោយត្រូវប្រកាន់យកពីស្លោកថាអ្នកចេះគឺជាប់គបញ្ជាក់ថាការប្រឡងជ្រើសរើសនេះសិនអាហារូបករណ៍ឲ្យចូលសិក្សាថ្នាក់បរិញ្ញាបត្រ នៅសាខាពុតិកៈសកលវិទ្យាល័យព្រះសីនុរិខខេត្តកំពង់ឆ្នាំងនេះមានពេខៈសមណៈសិស្សនិងពេកជនដាក់ពាក្យចូលរួមប្រឡងចំនួន122អង្គអ្នកក្នុងនោះមានបុគ្គិតចំនួន13អង្គផងដែរ